ngày chán bát hay giờ ngập phục tại đã từ thằng lớn mấy công tơ này kia thằng lệch nè ngày gặp phục tại đây hay mà làm tha hai bài chỉ khăn sẵn tọa bàn nhạc bài chỉ rất tế chẳng phải chỉ sửa rõ bài Good morning from Cambodia. Good. Anh dục mấy? Anh tại con á nè. Tôi tại cao. Tôi chân ngò mất mệt. Tôi tùng ấy đang. Đó thật kìa ưu cơ. Nhầm bài nhầm bài. GoPro stop recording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 . Tông rằng cái nhớ tông làm rồi chị ơi. GoPro stop recording. GoPro stop recording. ร่วมโจกรอยครูจำสมลูกครูโจลูกครูนี่แหละครูเยอะจ้ะครูเบียบซัวครูจำเจ้าGoPro stop recording. GoPro stop recording. AutoCAD 2D ạ bạn. Phải cho gọi bài xoay. Chụp phần đó nè. Rồi mẹ rõ mấy cái controller cho AutoCAD. Mẹ rõ phải, mẹ rõ phải.
ធ្លាប់ជួបមុនណាប្រហែលបាទសบายហ្នឹងមានរឿងជប៉ុនមកមានអាក្រេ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 ក្រ
ចុះថាពួកយើងត្រៀមលុយ2រៀលទុកប្រឡងសងអស់គ្នាមុខជាអេឡិចត្រូម៉ាន់តិចពីលានវេបណែខ្លះស្មាត់10ខ្លះ50អស់ខ្លះស្មាត់ដល់10អញ្ចឹងខ្ញុំចលាយដល់10បើថាខ្ញុំគិតវិជ្ជមានណែគិតអាវិជ្ជមានគេស្មាត់ដល់10ម៉ានដល់ទី1ឃើញដល់10ទី2ស្មាត់0ណែត្រប់ទៅបន្ទុស្មាត់0ខ្ញុំស្មាត់10អញ្ចឹងបន្ទុត្រប់ទៅ15 10ដល់គ្រូយល់ចិត្តយកចិត្តអ្នកប្រឡងធ្លាក់ឈ្នោមទៅកាត់ឈ្នោមបាទយើងកំពុងថតបរិយាកាសកំពុងតែចូលបាញ់ចាប់ចាំទុកទឹកបាទគាត់ត្រូវយកចានយកតាមចូលឲ្យទាន់បាទគាត់ទុកទឹកបាទគឺចាប់បាត់ហ៎មើលថតឃើញអត់ឮឃើញទៀតឃើញទៀតអឺអឺបាទអើយ៉ាងខ្ញុំថតឲ្យត្រែងមួយស្ដីអ្នកនរអស់នេះឥឡូវនេះយើងកំពុងរៀបចំចិត្តផ្ទះហើយបាទហើយនោះជាអ្នកចូលទឹកទឹកមាញ់ហើយដឹងគាត់ចាក់ទឹកឬអត់ទេបាទអត់ទេអត់ទេអត់មានទឹកចាក់ទេអឺល្អណាស់ទឹកទឹកស្អាតមានទឹកទេអូស្អាតឯដែរឈ្មោះអីប្រាប់មកនេះវាអាចផាត់ចូលខប់ខប់ថាតបអតិធនីបាទចាក់វាឡាមកទៅអើយទៅយំទៅហើយអូយអើយមកនេះ